សួស្តីដល់បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងថ្ងៃនេះខ្ញុំសូមផ្ដល់ព័ត៌មានមួយជាព័ត៌មានដ៏ល្អបំផុតសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់អឺជានិយាយឲ្យខ្លីទៅគឺបងប្អូនទាំងអស់គ្នាដែលកំពុងតែស្វះស្វែងរកប្រភេទការរៀន Digital Marketing ដោយ free មូលហេតុគឺបងប្អូននៅខ្លះក៏អត់មានលទ្ធភាពនៃការរៀនដោយសារចូលរៀនមួយគេទៅមួយវគ្គមួយវគ្គវារៀងថ្លៃអីចឹងទៅនេះគឺដោយសារតែទី1វាបញ្ហានឹងមែនអឺដោយសារអ្នកខ្លះគាត់មកពីខេត្តអ្នកខ្លះគាត់អត់ទាន់មានលទ្ធភាពអីចឹងសម្រាប់ការរៀនដោយសាររៀនវាថ្លៃអញ្ចឹងថ្ងៃនេះទៀតសោតខ្ញុំនឹងប្រាប់ពីដំណឹងល្អមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់ចង់រៀនប្រភេទ Digital Marketing ដោយ free អត់អស់លុយហើយមានឱកាសការងារជាមួយនឹងពួកខ្ញុំផងដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹង cooperate ជាមួយនឹងក្រុមហ៊ុន Yellow Media Yellow Media គឺជាក្រុមហ៊ុន media មួយដែលទឹមតែបើកទេក៏ប៉ុន្តែសម្បូរទៅដោយធនធានមនុស្សហើយមនុស្សមានជំនាញច្រើនមែនទែនហើយមានឱកាសមួយពួកគាត់ហើយពួកគាត់មានធនធានសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាអាចចូលទៅសិក្សារៀនសូត្របានដោយសារតែ Yellow Media ទើបតែបង្កើតថ្មីអញ្ចឹងពួកគាត់ប្រកាសស្វែងរកអ្នកដែលចូលទៅរៀនស្ម័គ្រចិត្តហើយជាពិសេសគឺដូចទៅរើបុគ្គលិកក៏ប៉ុន្តែយើងចង់បដោះធនធានមនុស្សដែលគាត់ទឹមតែអឺអាចថាជឹមទឹមតែគាត់មកប្រឡូកក្នុងវិស័យហ្នឹងដោយឥតគិតថ្លៃអញ្ចឹងដូចបងប្អូនឃើញ poster ខ្ញុំបានធ្វើអញ្ចឹងគឺចំណេះដឹងទៅផ្ទះវិញគឺដូចជាមូលដ្ឋាននៃការផលិតវីដេអូនិងរូបភាពទាំងកាមេរ៉ាហើយនិងទូរស័ព្ទអញ្ចឹងបងប្អូនចង់ធ្វើអាជីវកម្មឬក៏រៀន digital marketing បើសិនករណីបងប្អូនអត់ចេះផលិតវីដេអូដោយទូរស័ព្ទឬក៏កុំព្យូទ័រទេប្រហែលជាមិនអាចទៅមុខរួចទេអញ្ចឹងក្នុងនោះគឺមានអ្នកបវឹកអ្នកបរៀនពីមូលដ្ឋានហើយនឹងការប្រើប្រាស់កុំព្យូទ័រទូរស័ព្ទប្លង់អីចឹងទៅរឿងមួយ set តែម្ដងចំណុចទី2គឺរៀនពី graphic designer និង video editor អញ្ចឹងក្នុងនោះគឺ all in one តើតើនឹងបរៀនការកាត់ការ design កាត់វីដេអូកាត់រូបភាពអីចឹងទៅអញ្ចឹងក្នុងនោះគឺមាន include ច្រើនណាស់មានដូចជា DaVinci Resolve អឺមានដូចជាប្រភេទ After Effects Premiere CapCut ឬក៏កម្មវិធីផ្សេងផ្សេងដែល include នៅក្នុងនោះច្រើនមែនទែនហើយបន្ទាប់មកមានដូចជា Photoshop Canva រួមក្នុងនោះគឺយើង include ជូនបងប្អូនទាំងអស់គ្នាដោយរៀនដោយ free តែម្ដងហើយចំណែកទី3ចុងបញ្ចប់គឺគឺជាវគ្គដ៏ល្អបំផុតគឺ boost Facebook ហើយនិង boost TikTok បងប្អូនទៅរៀនមួយគេក៏អស់ច្រើនដែរតែមកខាងខ្ញុំគឺ free តែម្ដងមិនថាបងប្អូនមកគាត់តែរៀនឲ្យចេះហើយទៅផ្ទះវិញក៏អត់ជាបញ្ហាដែរហើយអត្ថប្រយោជន៍ដូចខ្ញុំបាននិយាយគឺរៀន free ហើយកាន់តែពិសេសគឺមានឱកាសការងារជាមួយនឹងពុកខ្ញុំថែមទៀតផងហើយតម្រូវការអត់ច្រើនទេទីមួយអាយុពី17រហូតដល់25តាំង3តាំង2ដល់3ភេទហ្នឹងទៅមានដូចជារួមទាំង3ភេទហើយមួយទៀតយើងអត់រើសថាជនពិការអត់រើសថាប្រសង់ឬក៏ប្រុសស្រីឯងអាចចូលរៀនបានដោយ free ហើយមាន office នៅក្នុងទីក្រុងភ្នំពេញស្រាប់ហើយកាន់តែពិសេសបងប្អូនបើសិនជាចេះមូលដ្ឋានគ្រឹះកុំព្យូទ័ររឹតតែពិសេសទៅទៀតហើយចេះភាសាអង់គ្លេសមិនមែនថាឲ្យចេះអានរយទេគឺបងប្អូនអាចសរសេរបានអានបានមកយល់កាត់ន័យបានហើយមួយទៀតគឺបងប្អូនគួរតែមានពេលរៀនគឺបើកាលណាតែពួកគាត់មានពេលរៀនគឺបងប្អូនអាចយកចំណេះហ្នឹងទៅផ្ទះវិញបានដោយ free ហើយមានថាចំណេះដឹង free ក៏ប៉ុន្តែនៅក្នុងហ្នឹងគឺមានតម្លៃបំផុតសម្រាប់បងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែស្វះស្វែងរៀនអញ្ចឹងបងប្អូនអឺ Yellow Media គឺបានជួយបងប្អូនច្រើនមែនតើអញ្ចឹងបងប្អូនបើសិនជាចង់ដាក់ពាក្យរៀនគឺយើងអត់គិតថ្លៃអីណាប្រស្នេឯកសារអត់ទេមានតែ free មានខ្លួនតែមករៀនឲ្យតែចេះទៅចប់ហើយហើយបើសិនជាករណីចង់ចូលធ្វើការយើងអាចដាក់ពាក្យធ្វើការមួយ Yellow Media នឹងបានអត់អីទេអញ្ចឹងព័ត៌មានបន្ថែមបងប្អូនគ្រាន់តែចូលទៅក្នុង Telegram ប៉ះខ្ញុំនេះអឺចូលក្នុង Telegram ហ្នឹងទៅចុច link ទៅហើយដាក់ CV ឲ្យខ្ញុំមកខ្ញុំគ្រាន់តែមើល CV ដឹងតែឈ្មោះដឹងអីខ្ញុំនឹងហៅមកសម្ភាសហើយឬក៏យើងណាត់ថ្ងៃដើម្បីរៀនអីចឹងទៅOK អញ្ចឹងវីដេអូគឺមានតែប៉ុណ្្នឹងទេអរគុណច្រើន bye bye.